화성의 한 위험물 보관 창고에서 불이 나 유해 물질이 근처에 있는 하천으로 흘러들었습니다. កាលពីពីរថ្ងៃមុនមានការផ្ទុះឃ្លាំងរក្សាទុកសារធាតុគីមីមួយកន្លែងនៅតំបន់ហ្វាសង់ខ្យងគីដូធ្វើឲ្យធ្លាយសារធាតុគីមីនេះចូលទៅក្នុងដៃទន្លេទឹកទន្លេក៏ប្រែទៅជាពណ៌ខៀវខាងរដ្ឋាភិបាលគឺកំពុងតែធ្វើការបិទផ្ទុះដៃទន្លេនោះមិនឲ្យសារធាតុគីមីនេះជ្រាបចូលទៅក្នុងទន្លេបានឡើយបើតាមអ្នកសារព័ត៌មានបានឲ្យដឹងថាគេបានរកឃើញសាកសពកង្កែបនិងត្រីជាច្រើនដែលងាប់នៅជុំវិញបរិវេណនោះសារធាតុគីមីនេះ
ដើម្បីប្រឹក្សាព័ត៌មានលម្អិតជាមួយនឹងខ្ញុំបានអរគុណច្រើនមែនទែនបងប្អូនទាំងអស់គ្នាជួបខ្ញុំនៅវីដេអូក្រោយៗទៀតបាយបាយ